រုပ်ជំរាបសួរប្រិយមិត្តទាំងអស់គ្នាដែលនិយមនឹងគាំទ្រវិស័យកីឡាប្រដាល់គុណខ្មែររបស់យើងជាទីគោរពរាប់បាននៅក្នុងវីដេអូនេះខ្ញុំនំបងប្អូនទៅដឹងពររមីនពះពាន់ជាមួយនឹងការប្រកួតដ៏កក្រើកដែលនឹងឈានចូលមកដល់នៅពេលខាងមុខទៀតដែលជាការប្រកួតដណ្ដើមខ្សែក្រវាត់ WBC ដំបូងគេបងអស់សម្រាប់កីឡាករគុណខ្មែររបស់យើងដោយដែលបងប្អូនបានដឹងពររមីនជាបន្តបន្តកឡុងទៅហើយគឺកីឡាករแนะលេងចិត្តសាស គុនខ្មែរបឺតសង្ឃឹមរបស់យើងត្រៀមខ្លួនប្រកួតដណ្ដើមខ្សែក្រវាត់ WBC ទម្ងន់57គីឡូក្រាមនៅឯទឹកដីប្រទេសអូស្ត្រាលីជាមួយនឹងកីឡាករមកពីប្រទេសថៃបាទសម្រាប់បឺតសង្ឃឹមគាត់បានធ្វើដំណើរទៅកាន់ប្រទេសអូស្ត្រាលីតាំងពីថ្ងៃទី8បាទថ្ងៃទី8ខែកុម្ភៈឆ្នាំ2024កន្លងទៅហើយហើយបច្ចុប្បន្ននេះគាត់កំពុងតែធ្វើការហ្វឹកហាត់ជាមួយលោកគ្រូសែនមន្តែនដែលទៅ មានលោកគ្រូលោកសេម៉នថេនមានលោកសំណាប់និងបឺតសិខឹមដែលបច្ចុប្បន្នគាត់កំពុងតែຝឹកហាត់ត្រៀមកាប្រកួតនៅថ្ងៃទី17ខែកុម្ភៈឆ្នាំ2024ខាងមុខនៅទីក្រុងស៊ីដនីបាទសម្រាប់បឺតសិខឹមបងប្អូនដែលស្រឡាញ់គុណខ្មែររបស់យើងទូតទាំងប្រទេសបាទស្គាល់ហើយអំពីស្នេតក៏ដូចជាការប្រយុទ្ធរបស់កីឡាករបឺតសិខឹមរបស់យើងហើយក៏ធ្លាប់បានឃើញកាផុស poster ឬក៏ការលើកឡើងអំពីព័ត៌មានភាកច្រើនដែរថាបឺតសិខឹមលើកនេះធ្វើការធ្ងន់ដែលជួបជាមួយនឹងរបស់ពុតរបស់សិនឬក៏ជាលំដាប់ A របស់ថៃអីចេះមួយចុះពីរទៅប៉ុន្តែបងប្អូនមួយចំនួនគ្លប់លើតាពាកហ្នឹងក៏តែមិនដឹងថាដៃគូរបស់គាត់ហ្នឹងមានប្រវត្តិប្រគួតបែបណាហើយហេតុអីបានជាគេនិយាយតគ្នាមកថាជារបស់ពុតតើវិរបស់ពុតមែនឬក៏អត់ទេអញ្ចឹងបងប្អូនសូម ចូលទស្សនាវីដេអូក៏ដូចជាស្ដាប់វីដេអូនេះខ្ញុំនឹងរាយរាប់ខ្លះៗអំពីដៃគូរបស់កីឡាករបឺតសង្ឃឹមបាទកីឡាករបឺតបឺតសង្ឃឹមក៏នឹងត្រូវប្រឈមជាមួយនឹងកីឡាករមកពីប្រទេសថៃដែលមានឈ្មោះថា Youthan FA Group បាទ Youthan FA Group នៅទឹកដីប្រទេសអូស្ត្រាលីទីក្រុងស៊ីដនីដែលដណ្ដើមខ្សែក្រវាត់ដែលទំនេគឺខ្សែក្រវាត់ WBC មួយថៃបាទបាទ WBC មួយថៃនេះខ្ញុំបានបញ្ជាក់ឲ្យថាជា អឺលើកទី1ហើយសម្រាប់កីឡាករគុណខ្មែររបស់យើងដែលមានឱកាសទៅដណ្ដើមនៅខ្សែក្រវាត់ WBC WBC មួយថ្ងៃនៅលើទឹកដីប្រទេសអូស្ត្រាលីបាទមិនមែនមានន័យថាកីឡាករគុណខ្មែរយើងមិនដែលចាញ់ក្រៅប្រកួតទេឬក៏មិនមែនមានន័យថាមិនដែលទៅដណ្ដើមខ្សែក្រវាត់នៅខាងក្រៅទេប៉ុន្តែក្នុង tournament ផ្សេងផ្សេងឬក៏ក្នុងខ្សែក្រវាត់ស្ថាប័នផ្សេងផ្សេងក៏ប៉ុន្តែលើកនេះ គេថាចូលដល់រូងខ្លាហើយបាទចូលដល់រូងខ្លាំងគឺមានន័យថា WBC មួយថៃនេះគឺជាខ្សែក្បាត់ដែលគេថាកម្រិតអន្តរជាតិមួយរបស់ថៃបាទរបស់ថៃអញ្ចឹងបានជាព័ត៌មានបងប្អូនផ្សព្វផ្សាយទៅច្រើនមកថាលើកនេះបឺតសខឹមគាត់ធ្វើការងារធ្ងន់ដោយជួបរបស់ពុតរបស់ពុតនឹងយ៉ាងណាទៅបងប្អូនបាទរបស់ពុតខ្ញុំសូមប្រាប់បងប្អូនខ្លះៗអំពីរបស់ពុតនឹងបឺតសខឹមទៅត្រូវប្រឈមមុខជាមួយនឹង Yuthen គឺ Yuthen FA ក្រុម បាទ FA ក្រុមដែលគាត់មានដើមកំណើតមកពីខេត្តអដុនធានីប្រទេសថៃបាទបច្ចុប្បន្នគាត់មានវ័យ31ឆ្នាំហើយបាទហើយគាត់កើតនៅថ្ងៃទី28ខែ4ឆ្នាំ1992បាទមកដល់ពេលនេះគាត់មានវ័យ31ឆ្នាំហើយដំណើរដើមចំដែលគាត់ប្រលូកក្នុងវិស័យកីឡានេះគឺគាត់ចាប់ផ្ដើមតាំងពីអាយុ5ឆ្នាំបងប្អូនអញ្ចឹងបងប្អូនគិតមើលតើ5ឆ្នាំមកដល់ពេលនេះ เออគាត់អាយុ31ឆ្នាំហើយបើសួរខ្ញុំថាតើប្រវត្តិប្រកួតគាត់នឹងចំនួនប្រហែលដងខ្ញុំអត់ដឹងទេបងប្អូនអាចការកាគូឡេតឬកណននាខ្លួនឯង terus ៗក៏មិនតិចជាង500ដែរបាទមិនតិចជាង500ដែរបងប្អូនបាទអាយុ31ឆ្នាំហើយយើងដកតែ5ឆ្នាំមានន័យថាអឺ20 25 26ឆ្នាំបងប្អូនបាទបាទនៅលឺសុងវៀនឈឺសាច់មួយនេះអញ្ចឹង Yothon FA ក្រុមនេះគឺជារបស់ពិតហើយបងប្អូនដូចដែលបងប្អូនធ្លាប់លើអញ្ចឹងគឺជារបស់ពិតហេតុអីបានជារបស់ពិតបាទ Yothon កនមានកម្ពស់1.71ហើយប្រហាក់ប្រែគ្នាជាមួយនឹងបឺសខឹមយើងដែរហើយទម្ងន់របស់គាត់នឹងអឺភាគច្រើនគឺអឺដែលជោគជ័យខ្លាំងគឺគាត់ weight គីឡូ54បាទគីឡូ54ប៉ុន្តែក្នុងរយៈកាលចុងក្រោយនេះគឺគាត់ weight 55ដែលជាគីឡូ ត្រូវប៉ាច់ match ជាមួយនឹងបឺតសខឹមយើងតែម្ដងបាទតែម្ដងហើយគាត់ចាប់ផ្ដើមฝึกហាត់នៅវ័យអឺ5ឆ្នាំនៅក្នុងក្លឹបមួយគេហៅថាក្លឹបតំបន់ឬក្លឹបជនបទណាគេហៅថាក្លឹបខេតចឹងទៅគឺក្លឹបអឺសាកេថងរីសតបាទសាកេថងរីសតអឺជីមដែលអឺជាក្លឹបមួយដែលស្ថិតនៅក្នុងភូមិភាគឥសាននៃប្រទេសថៃហើយក្រៅមកទៀត បាទក្រោយមកទៀតគឺត្រូវបានសឡាច់ឬក៏ជ្រើសដោយក្លឹប FA ក្រុបមានន័យថាក្លឹបធំទៅរើសយកពីក្លឹបសាកេធូសាកេធងរីសតនឹងយកមកបង្រឹកនៅក្នុងក្លឹប FA ក្រុបបាទដែលជាក្លឹបធំមួយដែលមានកីឡាករល្បីៗជាច្រើនរុកបាទជាច្រើនរុកហើយនិមិត្តរុករបស់យុធននឹង បាទនិមិត្តសញ្ញារបស់ Yothon គឺសេះច្បងគាត់តែម្ដងដែលគេហៅថាអត្តរាជជង្គង់នោះគឺភេទប៊ុនឈូ FA ក្រុបបាទភេទប៊ុនឈូ FA ក្រុបនេះគឺជាសេរីចាស់មួយដែលគាត់ល្អជង្គង់ជង្គង់ចាក់ពីក្រៅជង្គង់បោះគឺខ្លាំងល្អមែនទែនសម្រាប់ភេទប៊ុនឈូបាទភេទប៊ុនឈូនេះគឺជានិមិត្តសញ្ញារបស់ក ලා ករ Yothon FA ក្រុបបាទសម្រាប់ស្នាដៃរបស់គាត់គឺគេហៅថាក ලා ករដែលដាក់ដាក់ដុសដាក់ អឺខណៈដាក់ដោះចេញផ្លែណាអញ្ចឹងការប្រគួតរបស់គាត់ដែលគេចងចាំឲ្យគាត់ធ្វើឲ្យគាត់រុញច្រើនមកដល់មកដល់ភាពល្បីបាញរបស់គាត់មកដល់ពេលនេះគឺនៅក្នុងឆ្នាំចន្លោះឆ្នាំ2000បាទខែ3ឆ្នាំ2016ដល់ខែ3ឆ្នាំ2017ហ្នឹងក្នុងចំណោម9ប្រគួតរបស់គាត់ក្នុងឆ្នាំហ្នឹងគឺគាត់ឈ្នះ8ហើយចាញ់តែម្ដងទេហើយឈ្នះច្រើនបែបនេះហើយដែលធ្វើឲ្យគាត់ក៏ ជាប់ផ្សត់លិះឬក៏ចូលក្នុងបញ្ជីចុងក្រោយនៃការបោះឆ្នោតពីកែថាអ្នកសិលព័ត៌មានកិឡាបដាលហ្នឹងដើម្បីឈ្នះដើម្បីឈ្នះរង្វាន់ក ලා ករឆ្នាំប្រចាំឆ្នាំនៅក្នុងឆ្នាំដដែលហ្នឹងគឺនៅក្នុងឆ្នាំ2017ហ្នឹងបងប្អូន2017ហ្នឹងគឺគាត់ជោគជ័យមែនតើក្អាក្មេងកំពុងឡើងជើងហើយអឺមានឱកាសជាប់ឈ្មោះ នៅក្នុងបញ្ជីអឺស៊ុបស្តារឬក៏គេថាកីឡាករឆ្នើមប្រចាំប្រទេសសម្រាប់ឆ្នាំ2017ហ្នឹងបាទហើយមែនតែនទៅនៅក្នុងឆ្នាំដដែលហ្នឹងអឺគាត់អឺត្រូវបានគេចាត់ទុកថាជាកីឡាករដែលមានលំដាប់លេខ1ទៅឲ្យបាទលំដាប់លេខ1ហីហើយអឺសម្រាប់អឺ ស្នាដៃស្នាដៃដែលគាត់ប្រកួតហ្នឹងគឺនិយាយចំគឺខ្សែក្បាត់ខ្សែក្បាត់របស់គាត់ហ្នឹងមានរហូតដល់បាទ6ខ្សែបាទ6គ្រឿង6គ្រឿងដែលចេញមកពីអឺដែលចេញមកពី5ប្រភពផ្សេងគ្នាឬក៏ចេញមក5ស្ថាប័នផ្សេងគ្នាសរុបវិញគឺថា6គ្រឿងរបស់យោធិននេះគឺចេញមកពី អស្ថាប័ន5បាទស្ថាប័ន5មានស្ថាប័នក្នុងស្រុកផងមានស្ថាប័នអន្តរជាតិផងហើយនៅក្នុងនៅឆ្នាំបាទនៅឆ្នាំ2016គឺគាត់ជោគជ័យមែនតើគឺគាត់យកបាន2គ្រឿងបាទនៅក្នុងឆ្នាំ2016គាត់យកបាន2គ្រឿងខ្សែក្រវ៉ាត់ទី1គឺខ្សែក្រវ៉ាត់ WMC ដែលអឺរៀបចំឡើងដោយអឺក្រមបក្សសាកីឡាមួយថៃពិភពលោកបាទ ដែលទម្ងន់ហ្នឹងគឺទម្ងន់54គីឡូក្រាមហើយមួយគ្រឿងទៀតគឺជាខ្សែក្បាត់របស់អឺអឺសងមាន True for you មួយវ៉ាន់វ៉ាន់សឹកបាទមួយវ៉ាន់វ៉ាន់សឹកហ្នឹងគឺគាត់បានមួយគ្រឿងទៀតគឺទម្ងន់ដដែលទេគឺទម្ងន់54គីឡូក្រាមហើយចំណៃឯនៅឆ្នាំ2021បាទឆ្នាំ2021គាត់ទៅយកបាំងខ្សែក្បាត់មួយគ្រឿងទៀតបាទមួយគ្រឿងទៀតនៅឯកាហើថាអឺ សមាគមប្រដាល់អាជីពបោះថៃហៅថា PAT ហ្នឹងគឺគាត់បានមកគ្រឿងទៀតនៅក្នុងឆ្នាំ2021បាទឆ្នាំ2021គាត់បានមកគ្រឿងទៀតហើយនៅក្នុងឆ្នាំ2022បាទឆ្នាំ2022ហ្នឹងគឺគាត់រកបាន2ខ្សែជួនគ្នាជាមួយនៅក្នុងឆ្នាំ2016ដែរមានណែរកបាន2ខ្សែមួយខ្សែនោះគឺបានមកពីសហព័ន្ធកីឡាមួយថៃអន្តរជាតិឬក៏ហៅថា AIAPMA ហ្នឹងគឺបានមក1គ្រឿង ហើយមួយគ្រឿងទៀតបាទមួយគ្រឿងទៀតគឺយកពីរាជាដំណើរឬក៏ AWS AWS ហ្នឹងក្នុងប្រភេទទំងន់57គីឡូក្រាមសរុបមកវិញខ្សែក្បាត់ដែលគាត់គ្រប់ក្រងក្នុងប្រភេទទំងន់អឺ57គីឡូក្រាមគឺគាត់មាន4គ្រឿងហើយទំងន់54គីឡូក្រាមគាត់មាន2គ្រឿងបាទគាត់មាន2គ្រឿងហើយសម្រាប់អឺយោធិននេះគឺគាត់ថាអឺ ប្រភេទកាឡាមួយដែលបុកដែរដែរបងប្អូនបុកដែរតាបាទបុកដែរតាអញ្ចឹងសរុបមកវិញគ្រាន់តែខ្សែក្បាត់គាត់6គ្រឿងបាទ6គ្រឿងហើយការប្រកួតរបស់របស់គាត់ចុងក្រោយហ្នឹងបាទការប្រកួតរបស់គាត់ចុងក្រោយគេចាញ់ទេបងប្អូនបាទចាញ់ទេការប្រកួតចុងក្រោយហើយសម្រាប់យូធនីគាត់ជួបអ្នកខ្លាំងច្រើនណាស់បាទអ្នកខ្លាំងស្រុកថៃគីឡូ54 57ហ្នឹងគាត់គាត់ជួបគឺភិកចានគឺឈ្នះបាទភិកចានគឺឈ្នះ ហើយដរឡែកអ្វីដែលគាត់ខ្ញុំមើលប្រវត្តិគាត់ហ្នឹងអាចថាវាជាលើកទី1ដែរសម្រាប់ការប្រកួតផ្លូវការឆ្លងប្រទេសឬក៏ក្រៅប្រទេសប៉ុន្តែដរឡែកសម្រាប់បឺតសង្ឃឹមរបស់យើងมันមិនជាលើកទី1ទេសម្រាប់ការចាញ់ក្រៅប្រកួតហើយក្នុងការដណ្ដើមនៅមេដាយក៏ដូចជាក្នុងការដណ្ដើមខ្សែក្រវាត់ផ្សេងផ្សេងគឺបឺតសង្ឃឹមគាត់ធ្លាប់ចាញ់ប្រកួតច្រើនហើយបាទចាញ់ច្រើនហើយអញ្ចឹងមានន័យថាអ្វីដែលសំខាន់សម្រាប់យុធិនគឺយើង យើងមិនព្រៀបថាយុទ្ធធនការប្រកួតរបស់គាត់ច្រើនមែនប៉ុន្តែខ្ញុំមើលប្រវត្តិទៅដូចជាមិនមានអីការប្រកួតអីក្រៅពីថៃទេបងប្អូនគឺនៅក្នុងស្រុកទាំងអស់បាទក្នុងស្រុកទាំងអស់នេះតាមប្រវត្តិដែលខ្ញុំមើលឆែកណាអញ្ចឹងពាក់ព័ន្ធជាមួយនឹងយុទ្ធធននេះការប្រកួតវាច្រើនដែរហើយប៉ុន្តែខ្ញុំសូមលើកយកតែ5ប្រកួតចុងក្រោយទេបាទ5ប្រកួតចុងក្រោយរបស់គាត់ហ្នឹងគឺគាត់មាន2គាត់ឈ្នះ3ចាញ់2បាទឈ្នះ3ចាញ់2ប៉ុន្តែបើយើងនិយាយអំពីបិទសគមរបស់យើងវិញ អឺ2ឆ្នាំ3ឆ្នាំនេះគឺមិនដាច់ចាញ់ទេបងប្អូនគឺមិនដាច់ចាញ់ទេបើសង្ឃឹមមិនដាច់ចាញ់ទេអញ្ចឹងអឺតតមុខតិចខ្ញុំនឹងនិយាយថាតើអឺ Yuton FA គ្រុបនេះគាត់មានស្នៀតអីហើយគួរឲ្យប្រុងប្រយ័ត្នទៅលើអីបាទសម្រាប់ប្រមុខរបស់ Yuton នេះកាលពីថ្ងៃទីបាទថ្ងៃទីបាទថ្ងៃទីប្រហែលបងប្អូនបាទខ្ញុំមើលឆែកឲ្យច្បាស់បន្តិចបាទអឺបាទថ្ងៃទីឈប់ឈប់បងប្អូន នេះជម្រើច្បាស់តិចបាទកាលពីថ្ងៃបាទកាលពីថ្ងៃទី7ខែ10បាទទី7ខែ10នឹងគឺសំដៅបងប្អូនទី16ខែ12បាទទី16ខែ12គឺជាការប្រកួតតណ្ដាំខ្សែក្រវាត់ OWS តែម្ដងបាទកាលពីថ្ងៃទី16ខែ12ការប្រកួត final ជាមួយនឹងកីឡាករភេទភេទរងរងអសច តောင်បាជីនបាទតောင်បាជីនដែលជាកីឡាករថៃហើយជាការប្រកួតដែលគាត់បានខ្សែក្រវាត់នៅ AWS នេះឯងបាទ AWS ក្នុងប្រភេទទម្ងន់57គីឡូក្រាមគឺគាត់បានយកឈ្នះបាទយកឈ្នះដោយពន្ទុបាទយកឈ្នះដោយពន្ទុมันអត្តសញ្ញាណទេបាទដោយពន្ទុมันអត្តសញ្ញាណទេហើយបន្តមកទៀតនៅខែទី29បាទ29ខែ4ឆ្នាំ2023គឺគាត់ជួបជាមួយនឹងកីឡាករភេទឆាត់ឆៃ អឺចៅរៃណអឺចៅរៃអើយបាទភេទឆាត់ឆៃបាទភេទឆាត់ឆៃនឹងគឺគាត់ឈ្នះទៀតឈ្នះដោយពិន្ទុនៅក្នុងសង្វៀនអឺរាជាដំណើរដដែលគឺពិន្ទុមិនដាច់ទេហើយនៅថ្ងៃទី23ខែ5គឺគាត់ប៉ះជ um ាមួយនឹងថៃទ cool ៀតគឺក ලා ករឆាឡាប៉ឡាំងប៊ូនបាទឆាឡាប៉ឡាំងប៊ូនគឺគាត់ចាញ់ទេបាទនៅក្នុងសង្វៀនរបស់អឺ រាជការដំណើរដដែលប៉ុន្តែក្នុងសឹករបស់ភេនឌីបាទក្នុងសឹករបស់ភេនឌីគឺគាត់ចាញ់ចាញ់ពតុអត្តអត្តម្ដងបាទបន្តមកទាននៅថ្ងៃទី11ខែ9ឆ្នាំ2023គឺគាត់ប៉ះជាមួយនឹងរੋណាឆៃបាទរੋណាឆៃតរាមិនត្រានឹងគឺក្នុងកម្មវិធីសសម័យប៊ឺស ਡੇ បាទគឺគាត់ឈ្នះបាទឈ្នះគឺឈ្នះពតុមិនដាច់ទៀតបាទ ចុងក្រោយគឺថ្ងៃទី27ខែ12ឆ្នាំ2023ជាការប្រកួតចុងក្រោយរបស់គាត់ហើយណាគឺមិនមែនការប្រកួតចុងក្រោយក្នុងអាជីពទេប៉ុន្តែការប្រកួតចុងក្រោយមុនពេលដែលគាត់មកជួបបឺតសខឹមបាទមុនពេលដែលគាត់ជួបបឺតសខឹមគឺគាត់ប៉ះជាមួយនឹងកីឡាករជនជាតិថៃដូចគ្នាគឺ Vinyu Petkason Vinyu Petkason នេះគឺគាត់ចាញ់បាទចាញ់ខ្ញុំបានមើលដែរការប្រកួតមួយនឹងគឺគាត់ចាញ់ដោយសារតែគាត់ត្រូវបានអាជ្ញាកណ្ដាលរាប់ដូចជាទឹកទី4បាទទឹកទី4 ទី4សរុបមកវិញប្រភេទរបស់គាត់ចំក្រោយគឺឆ្នះបៃចាញ់2បាទចឆ្នះបៃចាញ់2បណ្ដាបើយើងនិយាយប្រគួតពេញរបស់គាត់វិញជាញ៉ះច្រើនណាស់ឆ្នះច្រើនបាទឆ្នះច្រើនហើយสําหรับស្នាតរបស់យូទិន FA ក្រុមនេះអឺខ្ញុំគិតប្រៀបធៀបជាមួយនឹងបឺតសខឹមរបស់យើងអ្វីដែលគេមានប្រៀបទី1គឺគេចាស់ជាងយើងបាទគេនៅតែចាស់ជាងយើងពួរបឺតសខឹម មកពិតមែនគាត់ប្រលោកយូមែនប៉ុន្តែរយៈការដែលគាត់មានរបូសហ្នឹងគឺគាត់រៀបពីសង្វៀនដែរទី1ខែរាជនិយាយថាគេស្បឹតជាងយើងបន្តិចតែបន្តហ្នឹងឯងហើយស្នៀតដែលគ្រោះថ្នាក់ជាងយើងគឺគេចូលចាប់បោះជង្គងបាទចូលចាប់ជង្គងឆ្វេងស្ដាំប៉ុន្តែដោយឡែកស្នៀតទូទៅខ្ញុំអាញ់និយាយបានថាការប្រគួតអឺស្នៀតរបស់អ្នកទី2គឺផหัสផាលទាំងការចូលវាយទាំងការគេចទាំងការឆក់កែងគឺផหัสផាលគ្នាប៉ុន្តែខ្ញុំគិតថាបើសង្ឃឹមគាត់មានឱកាសឈ្នះបើក្នុងលក្ខខណ្ឌដែលគាត់ អាចដោះខ្លួនពីការចាប់បានបាទមកដល់ពេលនេះគឺយើងមិនតន់ដឹងថាច្បាប់ការប្រគួតនឹងគេប្រគួត5ទឹកឬក៏3ទឹកទៅឡើយទេបាទសម្រាប់ខ្ញុំខ្ញុំអាចជម្រាបជូនបងប្អូនថាបើសិនជាការប្រគួតអឺ5ទឹកប្រហែលជាគេអាចឲ្យមានចាប់ឯងប៉ុន្តែត្រង់ថាបឺតសិខឹមមកយើងចេះដោះឃ្លេឬក៏ដោះការចាប់ពីយុទ្ធិនយ៉ាងណាយើងអត់តន់ច្បាស់ប៉ុន្តែបើសិនជាបឺតសិខឹមគាត់ឈរໄວគឺរហ하រហ៊ុនគឺចាញ់បឺតសិខឹមយើងទេហើយធ្ងន់ក៏មិនធ្ងន់ដោយបឺតសិខឹមយើងដែរបាទបាទ ប៉ុន្តែអ្វីដែលយើងមានព្រៀបតិចតួជាងគេគឺគេចាប់បាទយុធធុននេះគឺល្អចាប់បងប្អូនគឺដើរចូលចាប់តែម្ដងហើយកែងឆ្វេងរបស់គាត់ឆ្អាក់មួយមួយទេហើយកម្ដាប់ដៃក៏មិនប្រហែលដែរហើយទាត់ស្ដាំបាទទាត់ស្ដាំអញ្ចឹងសម្រាប់គូនេះបងប្អូនស្ដាប់ប្រវត្តិទៅឃើញថាមើលទៅយើងឬក៏គេបងប្អូនយើងឬក៏គេបាទសម្រាប់ខ្ញុំខ្ញុំគិតថា50 50ទេបណ្ដាបើសិនជាបឺតសិខឹមចាប់បឺតសិខឹមអត់បាននឹងស្ពៃរបស់បឺតសិខឹមហើយបាទហើយក ਲਾ កតថៃនេះ គ so, the nah, ឺហាក់មើលស្រាលបឺតសខឹមមែនតែនបន្តែគាត់ថាកេឡាជុំការជីចិត្តសាសនៅពេលដែលគេសួរអំពីបឺតសខឹមគាត់ថាអត់ស្គាល់ទេអត់ដែលលើកឈ្មោះហីក៏គិតថាបឺតសខឹមមិនល្បីទេបាទមិនល្បីទេអញ្ចឹងវាជីចិត្តសាសគាត់ថាបានហើយក្នុងមឡុងពេលដែលបឺតសខឹមគាត់ទៅហ្វឹកហាត់នៅឯប្រទេសអូសាលីយោធិននេះគាត់នៅដើរលេងដលោយទេបាទនៅដើរលេងដលោយទេអញ្ចឹងការប្រកួតនួយនេះបើសិនជាបឺតសខឹមគាត់ធ្វើបានបាទ ធ្វើបានគឺធ្វើឲ្យបឺតសគិនឡើងក្រេឌីតខ្លាំងហើយអ្នកដែលឡើងក្រេឌីតខ្លាំងមិនមែនតបឺតសគឹមទេគឺគុណខ្មាយយឹងតែម្ដងបាទហើយបងប្អូននៅ iOSali នឹងមានការគ្រប់ត្រខ្លាំងណាស់ខ្លាំងមែនទែនបាទបន្ទាប់តមានការប្រកួតការពីវគ្គមុនដែលមានអេ Amarin មានពេជ្រសម្បត្តិមាន1000ពេជ្រខៀមានពេជ្រក្រុមហ៊ុនតវាយវគ្គមុននឹងបាទ គឺមានការចាប់រំងនឹងគាំទ្រមែនតែនហើយកម្លាំងចិត្តនេះខ្ញុំគិតថាបឺតសង្ឃឹមនឹងធ្វើល្អខ្លាំងជាងនៅក្នុងស្រុកទៅទៀតព្រោះខ្ញុំមិនឃើញមួយ100,000មួយ100,000ការវាយលើកមុននៅអូស្ត្រាលីហ្នឹង100,000វាយនៅក្នុងប្រទេសមើលទៅដូចជាល្មមល្មមទេប៉ុន្តែនៅវាយនៅអូស្ត្រាលីហ្នឹងមិនដឹងថាចិត្តមកពីណាទេបងប្អូនអើយពេញបេះដូងអញ្ចឹងខ្ញុំគិតថាបឺតសង្ឃឹមដែលក្លត់ឃើញតែបឺតសង្ឃឹមវាយកិច្ចវាយដកអឺពេលខ្លះក៏គាត់ប្រយ័ត្នច្រើន នឹងឬក៏គាត់មិនសើបបុកដៃគូខ្ញុំគិតថាការប្រកួតមួយនេះប្រហែលជានឹងល្អមើលខ្លាំងជាងធម្មតាទៅទៀតហើយខ្ញុំខ្ញុំខ្ញុំនៅតែជឿជាក់ថាបឺតសខឹមគាត់នៅតែធ្វើបានហើយគាត់ដឹងតែធ្វើបានតែម្ដងនេះខ្ញុំនៅតែជឿជាក់លើលឺបឺតសខឹមទេពេលព្រោះកពុះកព ò ប្រហាក់ប្រហែលគ្នាស្នេតវៃស្តៀងគ្នាប៉ុន្តែខ្ញុំគិតថាយើងធ្ងន់ជាងយើងធ្ងន់ជាងហើយយើងគិតល្អជាងខាងនោះគេដឹងរដាបុកហើយខ្ញុំផ្ទៃថា100%គឺដឹងបុកឲ្យពូខ្ញុំបានឃើញការប្រកួត ពេលចានរបស់គាត់នឹងគឺគាត់ដើរចូលដើរចូលជាពិសេសនៅពេលដែលគេវាយចំបាទអ្វីដែលបើកសិខឹមប្រឹងគឺស៊ុះធ្វើម៉េចកុំឲ្យបុកទៅផាសដៃផាសជើងព្រោះប្រគួរខ្លះបើកសិខឹមរយៈកន្លងទៅរៀងស្ទើរស៊ុះបន្តិចអញ្ចឹងបើមិនជាស៊ុះល្អអត់បញ្ហាឲ្យចូលមកដឹងឲ្យត្រូវហើយបាទចូលមកដឹងត្រូវហើយព្រោះការវាយជាមួយនឹង VP ភេទកូសុននឹងគឺគាត់ចូលចូល ចូលចូលពេកទៅរហូតដល់ផ្លាត់ចុងដៃរបស់ W.U. Peterson អញ្ចឹងខ្ញុំគិតថាបឺតសង្ឃឹមត្រូវតែឈ្នះការប្រកួតមួយនេះអឺចូលបងប្អូនវិញគិតថាអ្នកណាឈ្នះដែរបាទបងប្អូនគិតថាអ្នកណាឈ្នះដែរបើមិនជិះគិតថាខ្មែរឈ្នះបងប្អូនជួយ comment ថាគុណខ្មែរវិញវិញទៅនៅក្នុងវីដេអូនេះហើយឬក៏ព័ត៌មានខ្ញុំបានជំរាបជូនបងប្អូនគិតថាមិនអឺមិនមិនត្រឹមត្រូវទេបងប្អូនជួយ comment កែតម្រូវផងបាទអសេសសាយចំពោះរកកំហុស អឺក្នុងការផ្ដាល់ជូនបងប្អូននៅព័ត៌មានអំពីក្លាកាកយូធិន FA ក្រុមបាទសម្រាប់វីដេអូនេះខ្ញុំមានតែប៉ុណ្្នឹងអរគុណចាស់បងប្អូនសូមគ្រប់លា